តែណែអស់បានដល់ចឹងធនាគារ MS តែតែនាំយកនៅអ្វីដែលថ្មីទំនើបទាន់សម័យដើម្បីផ្ដល់ជីវភាពងាយស្រួលជូនទៅប្រជាជនកម្ពុជាពាក់ព័ន្ធជាមួយនឹងការចាត់ចែងលុយកាក់ហើយថ្ងៃនេះខ្ញុំពិតជារំភើបខ្លាំងមែនតើដោយខ្ញុំនឹងមកបង្ហាញពីម៉ាស៊ីនថ្មីដំបូងគេបំផុតនៅក្នុងប្រទេសកម្ពុជាដែល FA យកមកជូនអ្នកដើម្បីប្រើប្រាស់ជាមួយម៉ាស៊ីនថ្មីនេះនៅពេលដែលយើងចង់បានកាតផ្លាស្ទិករបស់ FA ថ្មីគឺយើងអត់រងចាំយូរថ្ងៃដូចមុនទេយើងអាចទទួលបានកាតក្នុងរយៈពេលត្រឹមតែប៉ុន្មាននាទីតែប៉ុណ្ណោះប៉ុន្តែណែស្ដាប់អត់ខុសទេឥឡូវនេះគឺយើងអាចស្នើនឹងបើកកាត FA បានភ្លាមភ្លាមដោយខ្លួនឯងយើងអាចធ្វើបានជាមួយតែតែម៉ាស៊ីនបើកកាត FA អស់នេះអត់តន់ដឹងទេថាម៉ាស៊ីននេះអស់ចាប៉ុណ្ណាក្នុងការធ្វើកាត FA ទាំងលឿនងាយស្រួលអញ្ចឹងចាំខ្ញុំសាកបើកកាត់ថ្មីមួយដើម្បីបង្ហាញអ្នកនរអស់នេះឥឡូវនេះតែម្ដងតោះដំបូងយើងត្រូវបើកកម្មវិធី ABA Mobile ដើម្បីទៅស្នើកាតដែលយើងចង់ស្នើជាមុនសិនដើម្បីស្នើកាតគឺងាយស្រួលមែនតើយើងអាចស្នើបានគ្រប់ពេលវេលាគ្រប់ទីកន្លែងមិនចាំបាច់នៅ ABA ក៏យើងអាចស្នើបានដែរតោះឥឡូវយើងចូលទៅកាន់កម្មវិធី ABA Mobile ជាមួយខ្ញុំសិនចុចកាតបង្កើតកាតថ្មីចុចកាតអនុពន្ធជ្រើសរើសប្រភេទកាតដែលអ្នកត្រូវការបន្ទាប់មកជ្រើសរើសរបៀបប្រភេទកាត Classic Standardឬ CSS ជ្រើសរើសកាតនៃ FA ដែលអ្នកចង់ភ្ជាប់ជាមួយកាតថ្មីចម្លើយមកចូលបាយទទួលកាតសូមជ្រើសរើសភ្លាមភ្លាមពីម៉ាស៊ីនកាតបន្ទាប់មកបញ្ជាក់ទីតាំងម៉ាស៊ីនដែលអ្នកចង់ទៅដកកាតបើសម្រាប់ខ្ញុំជ្រើសរើសទីតាំងស្វ័យសេវា FA 24ម៉ោង7ថ្ងៃដើម្បីបើកកាតដោយសារនៅទីនោះអត់សូវមានមនុស្សច្រើនទេប៉ុន្តែអ្នកនរនេះក៏អាចជ្រើសរើសបើកកាតនៅតាមបណ្ដាសាខាធនាគារ FA ផ្សេងទៀតផងដែរចុងក្រោយយើងគាត់ទៅចុចបញ្ជាក់ជាការស្រេចអូខេខ្ញុំបានដាក់ស្នើការរបស់ខ្ញុំរួចរាល់ហើយតោះឥឡូវយើងទៅយកការរបស់យើងទាំងអស់គ្នាដោយដែលនៅបានឃើញអញ្ចឹងឥឡូវខ្ញុំកំពុងតែនៅទីតាំងស្វ័យសេវា ABA 24លើ7ដែលខ្ញុំបានជ្រើសរើសធ្វើការដាក់ស្នើសុំការមុននឹងស្រេចអញ្ចឹងឥឡូវខ្ញុំនឹងប្រើម៉ាស៊ីននេះដើម្បីបើកការដែលខ្ញុំបានស្នើមុននឹងដោយធ្វើត្រឹមតែ2ជំហានតែប៉ុណ្ណោះដំបូងចុចលើប៊ូតុងចុចត្រង់នេះដើម្បីយកកាត ABA បន្ទាប់មក scan QR code លើអេក្រង់ម៉ាស៊ីនកាតដោយប្រើ ABA បបាររបស់អ្នកតែប៉ុណ្្នឹងឯងឥឡូវម៉ាស៊ីនកំពុងតំណាការបើកកាតឲ្យខ្ញុំលុយត្រូវអត់អំឡុងពេលដែលយើងកំពុងតែចាំម៉ាស៊ីនក៏បង្ហាញយើងពីតំណាការកាតតាមរយៈ ABA បបាររបស់យើងផងដែរដើម្បីឲ្យយើងប្រើកាតបានភ្លាមភ្លាមអញ្ចឹងនៅពេលដែលយើងបានកាតហើយកុំភ្លេចចូលទៅកាន់ ABA បបារចុចកាតរួចស្វែងរកកាតថ្មីរួចដំណើរការកាត់ដោយធ្វើតាមវិធីណែនាំងាយងាយអូអត់តន់ពីនីតិសួរបួរកាតរបស់ខ្ញុំត្រូវបានធ្វើរួចរាល់ត្រង់តែចោះចាយយកកាតជាការស្រាប់ជឿខ្ញុំនៅអ្នកនរគ្នាឥឡូវទាំងអស់គ្នាមិនចាំបាច់យូរថ្ងៃដើម្បីបានកាត ABA ទៀតទេស្នើភ្លាមបើកបានភ្លាមតែម្ដងហើយបើសិនបើអ្នកកំពុងតែនៅសាខា ABA ដែលមានម៉ាស៊ីនបើកកាតហើយត្រូវការកាតថ្មីនោះអ្នកអាចបើកបានភ្លាមភ្លាមដោយផ្ទាល់នៅទីតាំងតែម្ដងដោយគ្រាន់តែចូលទៅ scan QR code នៃម៉ាស៊ីននោះហើយធ្វើតាមជំហានដូចគ្នានៃការស្នើសុំកាតនិងបើកកាតដោយដែលខ្ញុំបានបញ្យលមុននេះក្នុងករណីនេះម៉ាស៊ីនបើកកាតដែលអ្នក scan នោះនឹងខ្លះជាទីតាំងដែលអ្នកជ្រើសរើសបើកកាតដោយស្វ័យប្រវត្តិលយត្រូវអត់ដូច្នេះបើសិនជាអ្នកអត់ទាន់មានកាតផ្លាស្ទិកទេសូមសាកប្រើម៉ាស៊ីនបើកកាតពី ABA ហើយចាំខាងខ្ញុំវិញផងថាវាលយអត់ចាំថ្ងៃនេះមានតែប៉ុណ្ណឹងសូមអរគុណហើយខ្ញុំសង្ឃឹមថាអ្នកអរគ្នានឹងរីករាយប្រើប្រាស់ជាមួយសេវាកម្មរបស់ធនាគារ ABA